សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារា។ខណៈពេលនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចំនួន។ដែលព័ត៌មានទី1នេះក្រោមចំណងជើងថាសម្ដីផ្អែមណាស់អុកញ៉ាព្រះសវត្តដាក់ប៉ុន្មានសន្លឹកនេះហើយភ្ជាប់សារទៅកាន់ភរិយាដោយសេចក្តីស្រឡាញ់ថាបាទមហាជនខ្មែរជាច្រើនមិនតិចអ្នកនោះទេពិតជាបានស្គាល់ហើយគឺលោកអុកញ៉ាព្រះសវត្តនោះដែលជាកំពូលតារាចម្រៀងដ៏ល្បីឈ្មោះប្រចាំផលិតកម្ម Galaxy Novatra របស់ចម្រៀងជាច្រើនរបស់កំពូលតារាចម្រៀងរូបនេះសុទ្ធសឹងតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មិត្តអ្នកស្ដាប់បើទោះបីជាស្ដាប់ច្រើនយ៉ាងណាក៏ដោយក៏មិនចេះចិនណាយឡើយបកាលពីកន្លងទៅនេះមហាជនជាច្រើនជាពិសេស fan ព្រមទាំងសិល្បករសិល្បករនីមានការភ្ញាក់ផើលយ៉ាងខ្លាំងព្រមទាំងសម្ដែងនឹងការអបអរសាទរដល់រូបលោកគ្រប់គ្នាតែម្ដងដែលលោកត្រូវបានព្រះមហាក្សត្រត្រាស់បង្គាប់ផ្ដល់គ្រប់ងារជាអញ្ញាបាទមួយវិញទៀតលោកព្រះសវត្តកំពុងតែមានភាពជោគជ័យយ៉ាងខ្លាំងទាំងមុខជំនួញរកស៊ីក៏ដូចជាអាជីពជាអ្នកចម្រៀងផងដែរបើនិយាយពីជីវិតគ្រួសាររបស់លោកព្រះសវត្តវិញក៏កាន់តែមានក្តីសុខជាមួយនឹងភរិយាជាទីស្រឡាញ់រួមទាំងកូនកូនទាំង3របស់លោកអុកញ៉ាផងដែរបើយ៉ាងណាមិញមហាជនបានសម្ដែងនឹងការកោតសរសើរនិងគួរឲ្យគោរពយ៉ាងខ្លាំងនៃក្រុមគ្រួសាររបស់កំពូលតារាចម្រៀងរូបនេះព្រោះចាប់តាំងពីរៀបការសាងគ្រួសារជាមួយនឹងភរិយារហូតទទួលបានកូនប្រុស3នាក់ជាង20ឆ្នាំមកនេះគ្រួសាររបស់លោកមិនដែលលេចលឺនូវភាពរកំរកោសគ្នាម្ដងណាឡើយបាទតួយ៉ាងថ្មីៗកន្លងទៅនេះលោកអុកញ៉ាព្រះសវត្តក៏បានចែករំលែកនៅគន្លឹះក្នុងការរក្សាចំណងគ្រួសារឲ្យកាន់តែមានភាពផ្អែមល្ហែមមិនឲ្យល្អចិត្តទៅនឹងគ្នាថារាល់ពេលដែលលោកនិងគ្រួសារមានការអាក់អន់ចិត្តឬក៏ឈ្លោះគ្នាយ៉ាងណាក៏ដោយក៏លោកមិនដែលប្រើប្រាស់នៅពាក្យសម្ដីខ្លាំងៗឬក៏ប្រើភាសាជាការលើសលួសដាក់គ្នានោះដែរពលគឺសំបីតែពាក្យឯងក៏លោកមិនដែលប្រើប្រាស់នៅក្នុងក្រុមគ្រួសារឡើយបើជាក់ស្ដែងកាលពីពេលថ្មីៗកន្លងទៅលោកអញ្ញាព្រះសវត្តបានដាក់ប៉ុន្មានសញ្ញាជាមួយនឹងភរិយាយ៉ាងស្រស់ស្អាតសមសួនព្រមទាំងភ្ជាប់សារយ៉ាងផែមល្ហែមទៅកាន់ភរិយាថាអរគុណបងប្អូនសម្រាប់ការស្រឡាញ់ចូលចិត្តក្រុមគ្រួសាររបស់ខ្ញុំក្តីស្រឡាញ់របស់បងមានចំពោះអូននៅតែស្រស់បំព្រងក្រហមឆ្អិនឆៅជារៀងរហូតកូន3កំឡោះអស់ហើយមើលទៅអូននៅតែស្រស់ក្មេងដដែលស្រឡាញ់អូនពេញបេះដូងបាសារបស់លោកអុកញ៉ាបានធ្វើឲ្យមហាជនក៏ដូចជា fan មានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតមានអ្នកចូលទៅ comment លើកឡើងយ៉ាងដូចនេះថាគ្រួសារដ៏សែនកក់ក្តៅពិតជាមានន័យល្អណាស់ idol ចូលចិត្តស្រឡាញ់គ្រួសារ idol ខ្លាំងណាស់ពាក្យយ៉ាងខ្លីពេញបេះដូងខ្ញុំស្រឡាញ់ក្រុមគ្រួសាររបស់លោកអុកញ៉ាខ្លាំងណាស់ប៉ុន្តែមិនមែនគ្រប់គ្នាអាចធ្វើបានរួមទាំងខ្ញុំផងដែរចង់យកគំរូតាមណាស់បាទសំណេខុសឆ្គងសមេតាអាជាស្រ័យខ្លះទៀតខមមិនថាពេញបេះដូងពេញបេះដូងស្អាតកំឡោះក្រមុំទាំងពីរបាទនៅមានខមមិនសរសើរពីក្រុមគ្រួសាររបស់លោកអញ្ញាព្រះសវត្តជាច្រើនទៀតប៉ុន្តែយើងមិនអាចយកមកនិយាយអស់បាទព័ត៌មានទី1នេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាស្រីស្អាតសុខពិសីភ័យបុកពោះព្រោះឡើងឆាកបាទតារាចម្រៀងសាន់ដេកញ្ញាសុខពិសីបានសារភាពថា
ការច្រៀងបទស្ពានសាងស្នេហ៍ក្នុងកម្មវិធីសម្ពោធបទចម្រៀងជីវិតក្មេងវត្តកាលពីថ្ងៃទី28ខែកញ្ញានោះមុននាងឡើងឆាកនាងគ្មានជំនឿចិត្តនឹងធ្វើបានឡើយព្រោះនាងជាអ្នកចម្រៀងសម័យហេតុនេះហើយនាងគិតថាការលើកយកបទចម្រៀងមួយនេះមកបកស្រាយនឹងមិនល្អឥតខ្ចោះនោះទេប៉ុន្តែនាងថាភាពភ័យខ្លាចនឹងការព្រួយបារម្ភរបស់នាងត្រូវបានរំសាយទៅវិញអស់បន្ទាប់ពីច្រៀងចប់ហើយអ្នកគាំទ្ររបស់នាងខមមិនលើកទឹកចិត្តនាងជាបន្តបន្ទាប់បាត់កញ្ញាសុខពិសីបានថ្លែងថារាល់កំហុសឆ្គងសូមអភ័យទោសព្រោះនាងជាតារាចម្រៀងសម័យតែសម្រាប់អ្នកគាំទ្រស្រីស្អាតសុខពិសីបានសរសើរថានាងច្រៀងបានល្អចំពោះបទចម្រៀងមួយបទនេះខណៈដែលកន្លងមកបទមួយនេះត្រូវបានមហាជនចាប់អារម្មណ៍ក្រោយពីអ្នកនាងទូចសុនិចម៉េងកែពេជ្រចន្ទានិងតារាចម្រៀងជាច្រើនដួងទៀតបានលើកយកនៅស្នាដៃនិពន្ធរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនទៅបកស្រាយបើគួរបញ្ជាក់ផងដែរថាកញ្ញាសុខភិស័យជាតារាចម្រៀងផ្នែកយុវវ័យតែកន្លងមកនាងក៏អាចលើកយកនៅបទចម្រៀងមរតកដើមទៅច្រៀងឲ្យត្រូវទៅតាមប្រភេទនៃកម្មវិធីផងដែរហើយនាងក៏ធ្លាប់ច្រៀងសម្ដែងជាមួយនឹងលោកអុកញ៉ាព្រះសវត្តអុកញ៉ាខែមុនថៃទៀតផងបើតាមរយៈរូបសម្រស់ដ៏ផុសផង់របស់សុខភិស័យបានឈរជើងនឹងក្លាយទៅជាតារាស្រីជួរមុខរបស់ Sunday រយៈពេលជាង10ឆ្នាំមកហើយខណៈដែលក្រោយពីបាត់បង់ដៃគូស្និទ្ធស្នាលលោកខែមុនថៃដែលទៅជ្រកនៅក្រោមផលិតកម្មរស្មីហងមាសនោះពេលនេះសុខពិសីបានងាកទៅច្រៀងសម្ដែងជាមួយនឹងលោកឆាយច័ន្ទឆោមខាន់ចែមនិងសិស្សប្អូននីចើមជាដើមតារាវ័យ32ឆ្នាំរូបនេះជាមុខសញ្ញានៃការតាមប្រម៉ាញ់ស្នេហ៍ពីសំណាក់មន្ត្រីធំធំមួយចំនួនតែស្រីស្រស់បានជ្រើសរើសផ្លូវយកគូស្នេហ៍ជាអ្នកក្នុងរង្វង់សិល្បៈដែលស្គាល់ច្បាស់ពីជីវិតរបស់នាងនោះគឺលោកឡាយសុកចម្រើនជាថៅកែសាន់ដេបើប៉ុន្តែចាប់តាំងពីផ្ទុះរឿងស្នេហានេះជិត10ឆ្នាំមកសុកពិសីនិងលោកចម្រើនមិនដែលសារភាពស្នេហ៍ម្ដងណាឡើយតែគេចាំមើលថាពិសីនឹងហ៊ានរៀបការដោយសុគន្ធកញ្ញាសុគន្ធនីសាសុវិសាជាដើមដើម្បីបញ្ចប់រឿងគេសង្ស័យថានាងមិនហ៊ានធ្វើកូនក្រមុំមែនទែនព្រោះខ្លាចធ្លាក់កោតដែរឬទេបាទព័ត៌មានទី2ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ក្រោមចំណងជើងថាលោកវ៉ៃសំអាងបង្ហាញអារម្មណ៍បែបនេះក្រោយពីបានដឹកនាំភាពយន្តចម្រៀងជីវិតក្មេងវត្តបាទប្រិមិត្តមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលស្រាប់តែដឹងថាអ្នកដឹកនាំរឿងនិងអ្នកនិពន្ធល្បីឈ្មោះវ៉ៃសំអាងបានចូលរួមមកប្រឡូកជាថ្មីក្នុងការមកដឹកនាំសម្ដែងភាពយន្តចម្រៀងដ៏មានអត្ថន័យកប់ជ្រៅនិងនិយាយពីជីវិតពិតរបស់ថ្នាក់ដឹកនាំសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាតាមរយៈការបង្ហោះឲ្យដឹងខាងលើគណនី Facebook ផ្លូវការរបស់ផលិតកម្មភាពយន្តដ៏ល្បីល្បាញនិងជាអ្នកទទួលបន្ទុកដឹកនាំសម្ដែងភាពយន្តចម្រៀងទុកស្រីប្តីព្រាត់នឹងជីវិតក្មេងវត្តលោកវ៉ៃសំអាងបានថ្លែងអំណរគុណសម្ដេចតេជោហ៊ុនសែនបានផ្ដល់ឱកាសឲ្យរូបលោកដឹកនាំសម្ដែងបទជីវិតក្មេងវត្តជាលើកទី2ដែលជាស្នាដៃទី1ផលិតនៅឆ្នាំ2000ដោយផលិតកម្មហងមាសមកដល់ពេលនេះមានរយៈពេល22ឆ្នាំហើយកាលពីផលិតលើកទី1ប្រើរយៈពេលតែ1ថ្ងៃទេព្រោះជារបៀបចម្រៀងកាយវិការខារ៉ាអូខេហើយក៏មានការគ្រប់គ្រងខ្លាំងក្លាដែរធ្វើឲ្យតារាដែលសម្ដែងនៅក្នុងបទនេះកាន់តែធ្វើឲ្យមានប្រជាប្រិយភាពខ្ពស់នាសម័យនោះបើលោកបន្តថាលើកទី2នេះផ
ផលិតដោយសមាគមសិល្បករខ្មែរមានទម្រង់ជាភាពយន្តចម្រៀងខុសពីការផលិតលើកទី1ប្រើរយៈពេល71ឆ្នាំអ្វីដែលខ្ញុំចង់និយាយនៅពេលនេះគឺបទចម្រៀងនេះខ្ញុំស្រឡាញ់ពេញចិត្តជាបទចម្រៀងដែលមានគ្រប់ជ្រុងជ្រោយទំនុកបទភ្លេងមានអត្តសញ្ញាណជាតិខ្មែរពីរោះទាក់ទាញអ្នកស្ដាប់បានគ្រប់វ័យទំនុកច្រៀងមានអត្តន័យជ្រាលជ្រៅកាបឃ្លោងចង់ជួនរំដំណែងណងជាពិសេសគឺបង្កទៅដោយការអប់រំបណ្ដុះគំនិតឲ្យស្រឡាញ់ការសិក្សាប្រតិបត្តិធម៌អាមានគុណធម៌សុជីវធម៌តស៊ូអត់ធន់កុំអស់សង្ឃឹមទៅនឹងភាពក្រីក្រនិងលក្ខបាទព្រោះជាខ្សែជីវិតពិតរបស់សម្ដេចតេជោផ្ទាល់តែម្ដងបាទទន្ទឹមនឹងនេះលោកវ៉ៃសំអាងក៏បានលើកឡើងបន្តថាបុគ្គលបន្ទាប់ដែលលោកត្រូវអស់គុណគឺឯកឧត្តមភរិយាជាទីស្រឡាញ់របស់លោកព្រោះជាទីប្រឹក្សាមិនអាចខ្វះបានសម្រាប់លោកនិងជាអ្នកចាំតេះទៀនស្ថាបនាបាទបុគ្គលបន្ទាប់គឺលោកអុកញ៉ាហេងឡុងគឺជំទាវចនច័ន្ទលក្ខណាអុកញ៉ាអឹងលីហេងបានដាក់ទុនដើម្បីផលិតភាពយន្តចម្រៀងជីវិតក្មេងវត្តនេះចេញមកបានជាពិសេសគឺអ្នកអុកញ៉ាលេងនវត្រាបានឧបត្ថម្ភសំភារៈថតហើយគ្រប់បុគ្គលដែលលោកត្រូវចងចាំនិងអរគុណពួកគាត់គឺតារាសម្ដែងព្រមទាំងក្រុមការងារគ្រប់ផ្នែកទាំងអស់ដែលបានយកបេះដូងមកធ្វើការបានអ្នកដឹកនាំរឿងនិងអ្នកនិពន្ធល្បីឈ្មោះរូបនេះក៏បានបញ្ជាក់ដែរថាលទ្ធផលដែលចេញមកបានល្អបែបនេះគឺមិនអាចខ្វះអ្នកណាម្នាក់បានទេគឺចេញមកពីការសហការគ្នាបានយ៉ាងល្អមិនអញនិយមបុគ្គលបន្ទាប់មកទៀតគឺលោកសៀកលីដាប្រធានសមាគមភាពយន្តខ្មែរនិងជាអគ្គនាយកផលិតកម្ម LD Picture បានជួយសហការចំពោះការកាត់តដំឡើង Master បែបយ៉ាងណាចុងក្រោយលោកក៏បានអរគុណអ្នកដែលផ្ដល់នូវឱសថទិព្វធម្មពលពិសេសសម្រាប់លោកនិងក្រុមការងារផលិតគ្រប់ផ្នែកទាំងអស់គឺបងប្អូនទស្សនិកជនគ្រប់ជាន់ថ្នាក់ហើយអ្នកដែលបានជួយឲ្យភាពយន្តចម្រៀងនេះបានទៅដល់បងប្អូនទស្សនិកជនគឺលោកអ្នកសារព័ត៌មានគ្រប់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់បាទលោកថ្លែងថាមេដាយកិត្តិយសដែលខ្ញុំបាទទទួលបានពីសម្ដេចតេជោហ៊ុនសែនប្រទានពីព្រះករុណាសម្ដេចព្រះនរោត្តមសីហមុនីបំពាក់ទៅដោយលោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រៀបបានទៅនឹងដុំពេជ្រនៅក្នុងបេះដូងរបស់ខ្ញុំអរគុណសន្តិភាពគូបញ្ជាក់ផងដែរថាភាពយន្តចម្រៀងប្រវត្តិសាស្ត្រជីវិតក្មេងវត្តត្រូវបានដាក់សម្ពោធផ្សព្វផ្សាយជាសាធារណៈជាផ្លូវការក្រោយពីវត្តមានលោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2022ដោយមានការចូលរួមយ៉ាងច្រើនកុះករពីមន្ត្រីក្រសួងអ្នកអង្គការលោកអង្គការលោកជំទាវជាអ្នកឧបត្ថម្ភផលិតករអ្នកដឹកនាំរឿងសិល្បករនិងភ្ញៀវកិត្តិយសសរុបរហូតដល់2000នាក់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះបាទព័ត៌មានទី3ក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដាននូវព័ត៌មានទាំង3នេះតាំងពីដើមរហូតដល់ចប់និងសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានសុខភាពល្អទៅណាមកណាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង